ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកលេងបាយជាមួយនឹងពងទាហើយខ្ទឹមសញ៉ាំម្ដងណាដោយសារតែខ្ញុំឃើញបាយនៅសល់បន្តិចបាយកកដល់ពេលនឹកឃើញញៀងក្លៀនបាយលីងអូឆាបាយលីងមួយចានមើលសម្រាប់ឈ្មោះបាយលីងនេះបងប្អូនទាំងអស់គ្នាចង់ហៅបាយឆាក៏បានដែរតែអ្នកផ្ទះខ្ញុំហៅតែបាយលីងទេតាំងពីក្មេងមកឲ្យតែបាយលីងជាមួយពងទាខ្ទឹមសហ្នឹងគឺខ្ញុំហៅតែបាយលីងទេហើយសម្រាប់បាយលីងនេះដែរដំបូងឡើយគឺយើងច្រាមខ្ទឹមសរៀងម៉ត់តិចមកហើយបន្ទាប់មកយើងដាក់ប្រេងចូលខ្ទះយើងហើយបន្ទាប់មកយើងចាក់ខ្ទឹមសយើងចូលឆាវមកកូរវឹកកូរវឹកឲ្យវារៀងក្រហមតិចមកចាំយើងគោះពងទាដាក់បាច់ណាចំពោះការលីងបាយនេះដែរខ្ញុំប្រើពងទាចំនួន2គ្រាប់ណាមួយគ្រាប់ដំបូងហ្នឹងខ្ញុំឆាឲ្យវារៀងឆ្អិនតិចខ្ញុំវៃគ្រឿងចូលដាក់អញ្ចឹងណាមើលស្ករបញ្ចេញទឹកត្រីអីធម្មតាអញ្ចឹងហើយបន្ទាប់មកបានខ្ញុំគោះថែមមួយគ្រាប់ទៀតសម្រាប់យកពណ៌វាពេលដែលយើងដាក់ត្រឡប់ជាមួយបាយទៅវាឃើញឲ្យពណ៌ជាមួយបាយយើងនឹងវាស្អាតបើសិនជាយើងគោះវាតាគ្នាទាំងពីរគ្រាប់តានាថាពណ៌បាយយើងគឺអាចបានក្រហមឆ្អិនឆៅស្អាតទេបងប្អូនណាបងប្អូនសាកធ្វើតាមខ្ញុំមកតានាថាឆ្ងាញ់ហើយពណ៌បាយយើងពណ៌ឡើងក្រហមស្អាតហ្មងណាបងប្អូនមានចាប់អារម្មណ៍ឃើញទេបាយដែលខ្ញុំយកមកលីងហ្នឹងគឺអង្ករទន់ទេណាអញ្ចឹងបើសិនជាយើងអត់ចេះឆាទេខ្ញុំតានាថាដឹងតែស្អិតជាប់ខ្ទះហើយហើយឡើងជ្រាយញ៉ាំអត់កើតហ្មងអញ្ចឹងកំឡុងពេលដែលបងប្អូនឆាត្រឡប់ជាមួយនឹងពងទាហ្នឹងបងប្អូនឆ្លៀតថែមប្រេងឆាចូលបន្តិចណាពីលើបាយហ្នឹងដើម្បីឲ្យបាយយើងហ្នឹងវាស្រួយបន្ទាប់ពីយើងកូរត្រឡប់ជាមួយពងទាសាប់បាយយើងឡើងក្រហមឆ្អិនឆៅហើយយើងភ្លក់មើលបើស្ទើររសជាតិអីយើងថែមហ្នឹងណាសម្រាប់ខ្ញុំខ្ញុំស្ទើរយ៉ាងប្រៃតិចខ្ញុំលុយថែមទឹកត្រីបន្តិចទៅឥឡូវយើងងាកមកហាន់ខ្ទឹមស្លឹកខ្ទឹមយើងណាសម្រាប់បាយឆាយើងហ្នឹងយើងត្រូវតែមានស្លឹកខ្ទឹមរោយពីលើបន្តិចបានសម្រស់វាឡើងបន្តិចផងហើយដើម្បីឲ្យរសជាតិហ្នឹងវាកាន់តែឈ្ងុយខ្ទឹមហ្នឹងកាន់តែខ្លាំងអញ្ចឹងណាបានវាឆ្ងាញ់ណាហើយបើសិនជាបងប្អូនទាំងអស់គ្នាអត់ចូលចិត្តទេមិនបាច់ដាក់ក៏បានដែរចំពោះស្លឹកខ្ទឹមហ្នឹងព្រោះខ្ញុំជឿថាបងប្អូនមួយចំនួនអត់សូវចេះញ៉ាំទេអាស្លឹកខ្ទឹមអីហ្នឹងបន្ទាប់ពីដាក់ស្លឹកខ្ទឹមហើយយើងកូរវាមកត្រឡប់ពីត្រឡប់ទៅរួចជាស្រេចហើយបងប្អូនយើងអាចដួសដាក់ចានយកទៅភ្លក់បានណាណាហើយបងប្អូនចាំចាប់អារម្មណ៍មើលខ្ញុំដួសហ่ะមើលខ្ទះខ្ញុំគឺអត់មានជាប់ស្អិតទេណាបាយខ្ញុំគឺឆាចេញមកគឺដាច់គ្រាប់ចឹងហ្មងណាបងប្អូនទាំងអស់គ្នាអើយបាយលីងយើងឆ្អិនណាតាអញ្ចឹងមកជួបជាមួយអ្នកទាំងអស់គ្នាតំណងទេបងប្អូនមើលបាយលីងយើងដាក់ទៅពងទាណាពណ៌ឡើងលឿងឆ្អិនឆ្អៅចឹងមកណាតោះឥឡូវយើងភ្លក់ណាបងប្អូនខ្ញុំចង់ប្រាប់បងប្អូនថាអញ្ចឹងសម្រាប់អង្ករបើមិនជាទោះបីជាបងប្អូនមានអង្ករបាយទុំក៏ដោយឲ្យតែបងប្អូនលីងរបៀបខ្ញុំចឹងណាតានាថាអង្ករយើងគឺអត់ជ្រាយហើយអត់ស្អិតទេគឺលីងទៅគឺអ្នកវាឡើងស្រួយហើយវាឡើងក្របក្របចឹងណាហ្នឹងមិនឆ្ងាញ់ណាឆ្ងាញ់ណាស់បងប្អូនមានអីគួរសំដែរខានញ៉ាំយូរលេមដែរណាញ៉ាំបងប្អូនអើយបាយលីងយើងបានថៃហើមមកដុំនឹងទៀតហ្នឹងរត់ទៅឆ្ងាញ់ហ្មងអត់ទៅកប់សេរីខ្ញុំចូលចិត្តណាថៃហើមញ៉ាំជាមួយនឹងកបអសញ៉ាំជាមួយបាយលីងហ្នឹងដាក់ទៅវាម៉ាត់ម៉ាត់ហ្មងនេះកប់សេរីហ្មងអឺតាមរសជាតិមួយកម្រិតទៀតចឹងសម្រាប់វីដេអូយើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេណាបងប្អូនបើសិនជាបងប្អូនចូលចិត្តរាល់ការធ្វើវីដេអូរបស់ខ្ញុំកុំភ្លេចចូលចិត្តដល់ share ឲ្យ follow page ខ្ញុំម្នាក់មួយផងណាអរគុណបាយបាយជម្រាបលា